បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទីថាទីនេះគឺទៅបបយកថ្ងៃនេះមកមើលធ្វើសេះ8អ្នកទាំងអស់គ្នាធ្វើចេញពីឈើធ្នង់ទើបតែនឹងលៀបទំនប់ហើយថ្មីថ្មីអសេះនេះស្អាតមែនតើអ្នកទាំងអស់គ្នាឈើធ្នង់ទឹកដៃលំដាប់តែម្ដងឈើមកុលផ្ងារឬឡើងអ្នកទាំងអស់គ្នាសាច់ក៏យាវខ្លាំងមែនទែន